អំបិលផ្កាឈូកឬអំបិលហិមាឡ័យកើនតម្រូវការខ្ពស់នៅប្រទេសចិនកាសែតរដ្ឋចិន China Daily បានចុះផ្សាយថាអំបិលផ្កាឈូកឬអំបិលហិមាឡ័យដែលមានប្រភពពីប្រទេសប៉ាគីស្ថានកំពុងត្រូវប៉ាន់ទីផ្សារនៅក្នុងប្រទេសចិនដោយសារតែកំណើនតម្រូវការនៃប្រភេទអំបិលធម្មជាតិសម្បូរជាតិរ៉ែមួយនេះកាសែតដដែលបានចុះផ្សាយថាអំបិលហិមាឡ័យកំពុងពេញនិយមនិងត្រូវបានគេយកទៅប្រើដើម្បីបង់ក្នុងម្ហូបអាហារសម្រាប់ឱកាសផ្សេងៗរាប់តាំងពីការបោះជំរុំការអាំងសាច់សម្រាប់ជប់លៀងនិងការអាំងសាច់នៅផ្ទះសម្រាប់ជាលក្ខណៈគ្រួសារវាមិនត្រឹមតែប្រើប្រាស់សម្រាប់បង្កើនរសជាតិប៉ុណ្ណោះទេប៉ុន្តែវាក៏សម្រាប់គោលបំណងតុបតែងផងដែរលោកបៃសុននាយកប្រតិបត្តិនិងជាស្ថាបនិកនៃក្រុមហ៊ុន Antilla Food Co Ltd ដែលជាក្រុមហ៊ុនកែច្នៃនិងលក់រាយអំបិលហិមាឡ័យបានថ្លែងថាដើមឡើយអ្នកប្រើប្រាស់ជនជាតិចិនវ័យកណ្ដាលដែលមានប្រាក់ចំណូលខ្ពស់គឺជាអ្នកទិញប្រភេទអំបិលនេះសំខាន់ប៉ុន្តែក្រោយមកអ្នកប្រើប្រាស់វ័យក្មេងៗក៏ទិញវាផងដែរដោយសារតែពួកគេកាន់តែច្រើនចង់ប្រតិបត្តិនៅរបៀបរស់នៅប្រកបដោយសុខភាពល្អនិងគុណភាពអំបិលហិមាឡ័យភាគច្រើនត្រូវបានគេទាញយកមកពីឥណ្ឌូរ៉ែអំបិលក្នុងប្រទេសប៉ាគីស្ថានដែលជាឥណ្ឌូរ៉ែអំបិលក្រោមដីធំជាងគេទី2នៅលើពិភពលោកបន្ទាប់ពីឥណ្ឌូរ៉ែអំបិលស៊ីហ្វតូនៅប្រទេសកាណាដាអំបិលហិមាឡ័យបានកកើតឡើងជាង200លានឆ្នាំមុនចេញពីគ្រីស្តាល់ទឹកមហាសមុទ្របុរាណគេមើលឃើញថាអំបិលហិមាឡ័យត្រូវបានគេចាត់ទុកថាជាអំបិលលំដាប់ខ្ពស់បំផុតនៅសហរដ្ឋអាមេរិកនិងអឺរ៉ុបខណៈមានសេចក្តីរាយការណ៍ខ្លះថាវាថ្លៃជាងអំបិលទឹកប្រៃធម្មតារហូតដល់ទៅ20ដងខណៈខ្លះអះអាងថាវាសម្បូរជាតិរ៉ែនិងមានគុណភាពល្អសម្រាប់សុខភាព Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia